Sai dồn. Pa cùng lụp tè bàn tế. Ní chỉ rương bật. Khňom ban ca chít mây hải. Chít môn khňom ban có bọt propon cồn. Khňom ban lụp tè đầm bấy song bầm nol. Than suk ban đo ảo ca ở khňom ru nơ mà đong tiệt. Khňom đách khát mình ai có bọt phụ kê mà đong tiệt bàn tể. Trang cu tùng. Bong trong ban ở vậy có ôn tam chất bong đẻ. Bong trong vi chê ôn có bàn đẻ. Rương lụp tè bong sông ong vo ôn nà. Propon sầm lạnh. Bong đấng khuôn tha khó hải. Bong nâng mình phơ bạp nụ tiệt tể. Chắc pi ni tơ bong nâng mơ thai nhẹ tầng pi ở bàn ỏ. Bong nâng pra chi vật ní đầm bấy song côn nhẹ tầng pi. Phơ bạp ní tiệt hải. Ro pe đẻ cọt trơ ca lùi. Cọt tang tẹt phơ mục mọt bạp ní. Nơi sau tại Pram Pi ngay tiết bẩn nó mà chắc bồng nô nâng một đỏ, khi ông treo tại rục lùi ở ban pi mờn, propon sầm lạnh, bong chênh từ krao mùi plẹt nà. Mạ, pa nì dây thà quạt nâng mình lụp te dương mèn tế. Cô công bà ròng ấy, miên mạ nơ tì nì, miên nẹ na ai lụp te dương bàn tề. Đời xa tại khơi mục ai dễ, khi ông ai ai nẹ chây tục bàn. Tại khi ông xông nì dây tục môn sân, bà nẹ chênh tới sầm một hai miên rương ở vậy gạt làng, khi ông mân tự tu khó treo tề nà, khi ông đâng hài. Khňom chăm ban thà chiết môn miên nẹ sọc krao nẹ ban rô khơi phong trây cho prey nơi chít co đạch sờ già mùi miên đo tới chiên bay rồi bà lại nọ chiết mây ní trây tèng ní nâng khai chi rồi bỏ khňom đo chiết ní hai nơi tại khmiên ở vậy plap đô mèn tế khňom ai đọ đằng ham không tật ban bật mèn trây cho tôi áo tam vì tử prakot chi ai rô khơi sầm bộc trây cho thòng bàn rô khơi sầm bộc trây cho prey hài prey ai ní mình men trâm tại bề rồi chỉnh tề cứ chra nén tan tập đo từ rộp pon cả bà trây cho prey cứ bứt chi miss không sầm một mèn ai lụa ban đầm lái xe sập tờ ha sập $không mùi kiloยังฮอตนะก็มี500 กิโลได้เลิบนี้คือปิดจีรอหายเลิบนี้รูปปิดประกอบหายเราพ้นสำลังก้นใส่สำลังจำมือจ่อป้านังยกลุยตลอดเติบแต่เลยนี่หายปองกอดองนี่สบแต่จิตเรบใบเลื่องเปรย์ต่างออกเปรย์อายตาวิจารณ์ปนาเตนี้มันจรานเต้เพราะให้จีบมัน100 กิโลได้เตรบใบเลื่องเปรย์รอบ100 กิโลมุ้ยกิโลอย่างฮอตนะก็ใบบุญสับได้จ่อแบบนี้มันแมนบ้านรอบเมือนเต้ปองกอดองปองรบเคยสมบกเตรย์ไฮแมนเต้ยกเตวีเนอร์สระเตยกเตสโนอตเฟอร์ซบยังเปิลกำลังเตนี่วิทยาติหายมวยกบ้าดำไลรอบเรียนเนาะปีนี้ดำไลเชียงมวยปอนดอลลาร์เนาะยมเห็นตัวอย่างมีการต้มนี่เยจรันประยับมกช่วยเลิกดักลานหมกบันเต็กเตี้ยเตรงอบออฟวิมันมีดำไลเตะเตรจังนี้ลวกบานเติมแต่มวยเมินปนเนาะปนใต้วีเนอร์ใต้เหมือนตอนกรุบซองบ่มโนเกเตะบองกอดองอายยมสกอร์กันไลมวยเกตตัวเต็งเตรแบมิสทอมขนมดำไลคลายโภชนียทานฟะไกคือกันไลนี่เองยมเมียนเตรแบมิสเปรย์มวยจำนวนคุณภาพหล่อชอบแต่มาดองตาโลกตัวเต็งเต้เทรปใบมีสเปรย์แมนเต้ตำไลปนมันได้รอบรอยเมียเทรปใบมีสเปรย์รอบรอยเมียนังรึขโมยปลอขโมยกำปงแต่เล้งใส่หนังปูตุ่มเน้งในลานมุกหางนี่เองปูกร้อนแต่เมื่อมวยพเนกเตอร์หนังดังหายนี่สักแต่จิตเทรปใบมีสเปรย์ต่างออกคุณภาพหล่อคลังนะเติบแต่สรองเจงปีสมุดมันนี่เตะสรอแต่มาดองขโมยปลอตุ่มเน้งแต่งอ้อนี้ปูยกแต่งอ้อขโมยดะดมลายหมกโลกเธอแก่จางตุ่มเน้งแต่งนี้โลกมันแหน่เองไอตัวยกอ้อหรือนี่ยัยตามตรองเตอโภชนียทานขยมมวยทั้งไงปลาปลาอ้อแต่มวย100 กิโลเจียงปนเนาะปีใบ100 กิโลปิดจิจรานเปกหายบาโลกเธอแก่จางมันไอตัวยกอ้อขยมไอตัวยกบันนี่คือจีโลกลิ้วนี่ยกกรมหนลวดดมอาหารสมุทรสินให้โลกลิ้วสื่ออยู่
គាត់គឺជាក្រុមហ៊ុនធំដែលមានបណ្ដាញលក់ទូទាំងប្រទេសលោកចាងមែនទេអាចរកត្រីលឿងព្រៃបានច្រើនបែបនេះមិនធម្មតាទេលោកលីវសរសើរពេកហើយ1គីឡូ40ទំនិញទាំងនេះខ្ញុំយកទាំងអស់1គីឡូ40 500គីឡូគឺ20000ព្រះអើយលោកលីវពិតជាចិត្តទូលាយណាស់ប៉ុន្តែទំនិញល្អបែបនេះខ្ញុំដឹងថាទីផ្សារអាចលក់បាន45ឬលើសពីនេះប៉ុន្តែបរិមាណរបស់លោកច្រើនពេកខ្ញុំទិញយកទាំងអស់ក្នុងពេលតែមួយវាជួយសន្សំសំចៃការលំបាករបស់លោកបានប៉ុន្មាន1គីឡូ40ជាតម្លៃសមរម្យព្រមព្រៀងប៉ុន្តែខ្ញុំមានលក្ខខណ្ឌមួយនិយាយមកលោកនិយាយដូចជាលោកអាចរកទំនិញល្អបែបនេះបានគ្រប់ពេលអញ្ចឹងលោកលីវសមុទ្រគឺជាសួនក្រោយផ្ទះរបស់ខ្ញុំបើលោកជឿខ្ញុំលោកនឹងមិនស្ដាយក្រោយឡើយសហការគ្នាដោយរីករាយលើកក្រោយបើមានទំនិញល្អកុំភ្លេចចែកចំណែកឲ្យខ្ញុំខ្លះផងណាប្រកាសជាមិនភ្លេចទេ$20000មិនខ្វះ1សេនទេលោកចាំងជួយរាប់មើលមិនបាច់រាប់ទេខ្ញុំជឿជាក់លើលោកលីវនេះជាលេខទំនាក់ទំនងរបស់ខ្ញុំលើកក្រោយបើមានទំនិញល្អខលមកខ្ញុំផ្ទាល់តែម្ដងទៅបានបងគូតុង$20000បងគូតុង$20000ពេញតែម្ដងទៅយើងត្រឡប់ទៅផ្ទះវិញកញ្ញាកុំរំភើបអីប្តីរបស់អ្នកបានព្រមព្រៀងជាមួយខ្ញុំរួចហើយអ្នកនិយាយមិនរាប់ជាការទេឈប់ដៃគូតុងអើយអ្នកត្រឡប់មកវិញហើយល្អណាស់យើងទៅដោះស្រាយរឿងនេះឲ្យចប់ទៅឯងហ៊ានវាយខ្ញុំមែនទេអាងប់ឲ្យខ្ញុំវាយឯងឲ្យងាប់កុំវាយទៀតអីកុំវាយទៀតអីនឹងមានមនុស្សស្លាប់ហើយហ៊ូតុងកុំវាយទៀតអីបើវាយទៀតនឹងមានមនុស្សស្លាប់មែនហើយឯងវាយខ្ញុំមែនទេឯងជំពាក់លុយពួកហ៊ូជឺ$20000ចាំមើលឯងយកអីទៅសង្កេ$20000អបព្រះឲ្យអាមនុស្សអត់ខួរនេះជំពាក់ច្រើនម្លេះចាងគូតុងឯងពិតជាប្រពន្ធសម្លាញ់បងអាចធ្វើរឿងបែបនេះបានយ៉ាងម៉េចទៅបងសូមស្ពតមួយជីវិតនេះបងនឹងមិនធ្វើដាច់ខាតយើងលែងលះគ្នាទៅប្រពន្ធសម្លាញ់បើអូនខឹងខ្លាំងម្លេះបងចង់វាយដំដើម្បីបំបត្តិកំហឹងយ៉ាងណាក៏បានដែរបងមិនលែងលះទេបងបានកែខ្លួនរួចហើយបងនឹងធ្វើល្អដាក់អូននិងកូនស្រីយើងកែខ្លួននឹងពិតជាគួរឲ្យអស់សំណើចណាស់កែខ្លួនហើយទៅលេងល្បែងនឹងទៅបាត់ពីថ្ងៃពេញមិនព្រមត្រឡប់មកផ្ទះអូនសម្លាញ់បងទៅរកស៊ីទេតើរកស៊ីស្អីបានលុយក្នុងរយៈពេល2ថ្ងៃតើបងយកលុយឯណាមកសង្កេ20000ហ្នឹងអូនបើកមើលទៅលុយច្រើនម្លេះតើបងបានលុយនេះមកពីណាបងចេញទៅសមុទ្រចាប់បានរបស់ល្អច្រើនលក់បានលុយមកនឹងឯងលុយ20000នេះល្មមសងបំណុលគេបងប្រគល់ឲ្យអូនទុកទាំងអស់បងដឹងថាពីមុនបងមិនមែនជាមនុស្សល្អទេប៉ុន្តែអូនសម្លាញ់បងពិតជាកែខ្លួនមែនការចេញទៅសមុទ្រលើកនេះគ្រោះថ្នាក់ណាស់បងស្ទើរតែមិនបានត្រឡប់មកវិញទៅហើយប៉ាកុំលក់ផ្ទះយើងអីណាមិនលក់ទេអ្នកណាហ៊ានប៉ះសក់កូនស្រីខ្ញុំមួយសរសៃខ្ញុំនឹងតស៊ូស្លាប់រស់ជាមួយវាប្រពន្ធសម្លាញ់កុំយំអីមកនេះមើលខ្ញុំយកអ្វីមកផ្ញើអ្នកទាំងពីរសាច់ច្រើនម្លេះហេតុអ្វីបានជាអ្នកទិញច្រើនម្លេះសាច់ជ្រូកពាក់កណ្ដាលចំហៀងគ្រប់គ្រាន់សម្រាប់ពួកយើងហូបមួយរយៈហើយខ្ញុំធ្លាប់និយាយហើយថានឹងធ្វើឲ្យអ្នកទាំងពីរអ្នកដៃកូនបានហូបសាច់រាល់ថ្ងៃមើលចុះស្គុំស្គាំងអស់ហើយប៉ាសាច់ទាំងនេះឲ្យកូកូហូបមែនទេមែនហើយឲ្យព្រះនាងតូចរបស់យើងហូបទាំងអស់ដើម្បីឲ្យកូនថត់ត្រលុកត្រលន់សាច់ច្រើនម្លេះហូបមិនអស់ទេមិនអីទេហូបឲ្យពេញទំហឹងទៅបើហូបមិនអស់យើងអាចធ្វើជាសាច់ក្រកឬសាច់ញៀនបានឬក៏ចែកខ្លះទៅឲ្យអ្នកមីងវាងនិងអ្នកអតីទៀតយ៉ាងណាក៏ពីមុនមកពួកគេធ្លាប់ជួយពួកយើងមិនតិចដែរប្រពន្ធសម្លាញ់ខ្ញុំទៅសុំម៉ូតូកង់3សិនហើយខ្ញុំនឹងត្រឡប់មកវិញភ្លាមចាស់ទៅចុះរួចហើយប្រញាប់ត្រឡប់មកវិញណាចាំខ្ញុំដាំបាយថ្ងៃនេះយើងឆាំទេផ្លោកជាមួយសាច់ជ្រូកហើយស្ងោរសម្លសាច់ជ្រូកមួយមុខទៀតបានតើ
អត់ទេមិនអីទេគ្រាន់តែភ្លើងវាងងឹតពេកក៏ដួលបន្តិចបន្តួច